ធ្វើបន់ជាមួយប្រជាពលរដ្ឋជួយកសាងជីវភាពរស់នៅតាំងពីបាតដៃទៅទីរហូតមកដល់យើងមានលទ្ធភាពប្រពត្តដែរមានឱកាសរៀនសូត្រមានឱកាសកសាងសមត្ថភាពខ្ពួយខ្ពួយទៅទីនេះនេះហើយគឺជាការធ្វើបន់ការផ្ដល់សិទ្ធិសេរីភាពសាសនាប្រតិបត្តិឱកាសរីចម្រើនគឺជាការធ្វើបន់ហើយធ្វើបន់ធំបំផុតមួយដែលយើងអាចអង្គុយនៅទីនេះបានគឺដោយសារនយោបាយឈ្នះឈ្នះគឺជាការធ្វើបន់ធំដែរនយោបាយឈ្នះឈ្នះគឺដាក់ចេញពីមូលដ្ឋាននៃការយោគយល់គ្នាមិនប្រកាន់ទុកគ្នានេះហើយការធ្វើបន់ការមិនប្រកាន់ការរើសអើងការយោគយល់គ្នាក្នុងស្មារតីជាខ្មែរការធានានៅជីវិតរបស់អតីតខ្មែរក្រហមការធានានៅទ្រព្យសម្បត្តិការធានានៅការងារជាស្ដីនៅទីនេះគឺកន្លែងតំបន់ខ្មែរក្រហមកាន់កាប់កងពល19ដែលសាក់ទូមើលនេះកងពលតូចលេខ19បាទនៅឯដំកៅពងបានមកនៅទីនេះអត់បានមកហើយនៅតំបន់អរ៉ាល់តំបន់ស្ពោកអីនេះគឺសិតតែតំបន់វាយគ្នាហើយកងពលលេខ8ឯដំកៅពងគាត់នៅកាត់ការខ្ញុំពីក្មេងជិះអត់ចូលមកដល់នេះទេមិនបានមកដល់នេះឡើងផ្លូវមកចេះទេជិះកាត់តែផ្លូវជាលេខ4ហ្នឹងគឺមានឯកោមជេរគ្នារបាញ់គ្នាហើយដោយសារនយោបាយឈ្នះឈ្នះហ្នឹងហើយបានមានការកសាងនៅទីនេះ